រពនិងជម្រាបសួរអតិថិជនទាំងអស់គ្នាចាថ្ងៃនេះគឺបងអូនមកឆែកបង្គន់អនាម័យចល័តចុចទឹកហ៎បងជូនបងបងដែលនៅខេត្តបាត់ដំបងណាបងចាគឺគាត់កំងចំណូល10លីត្របងចាហើយនិយាយទៅគឺគាត់កំងហ្នឹងគឺគាត់វេលុយមកមុនឯបងបានខាងបងរៀបចំឲ្យបានជូនគាត់ណាបងមិនតែឆែកដូចក្នុងវីដេអូហ្នឹងអញ្ចឹងបងចានិយាយទៅល្អប្រាមែនតែនបងបងហើយប្រគុណហ្នឹងគឺសម្រាប់មនុស្សចាស់កូនក្មេងស្ត្រីមានផ្ទៃពោះអ្នកជំងឺអីប្រើបានទាំងអស់បងបងចាហើយសម្រាប់បងបងដែលចូលចិត្តដើរលេងតាមខេត្តបងបងគួរតែមានបុគ្គលនឹងមួយបងណាងាយស្រួលពេលដែលបងមានបញ្ហាអីចឹងទៅគឺបងមានបុគ្គលនឹងសម្រាប់សគួរអញ្ចឹងណាបងបងចាកុំឲ្យពេលបងអត់មានទៅពិបាកក្នុងការដើររកបន្ទប់ទឹកអីចឹងណាបងបងអ្នកគ្នាចឹងបងគួរតែមានបុគ្គលនេះមួយទៅដាក់តាមឡានស្រួលមែនតែនបងចាហើយតម្លៃសមរម្យទេបងចាខាងបងអូនមានចំណូល10លីត្រនិង20លីត្របងចាអញ្ចឹងបងបងណាថាការបងមកឯងតំណាក់តំណងតាមលេខខាងក្រោមមួយខ្សែឬក៏តាក់ទងមកតាម page ក៏បានដែរបងបងចានិយាយទៅបងអីវ៉ាន់នេះគឺមុនដាក់ចេញទៅគឺឆែកជូនបងមកស្អាតទេបងបងអ្នកគ្នាចាគឺដាក់កែអញ្ចេះបងបងចាអញ្ចឹងបងបងដែលនៅភ្នំពេញបងបងកំងគឺបងកំងថ្ងៃហ្នឹងគឺដឹកទៅថ្ងៃហ្នឹងបងទូទាត់មួយខាងម៉ូតូដប់បងណាប៉ុន្តែបើនៅតាមខេត្តបងបងជួយវេលុយមកមុនណាបងណាបានខាងបងរៀបចំបានជូនបងចាអញ្ចឹងបងមានតែប៉ុណ្្នឹងឯងបងសូមអរគុណសូមជម្រាបលា។